បាននេះភ័យហើយសៃវៀនជុលមន់ដល់ដុសឡាយរបស់លោកម៉ាប់នៅភូមិដំណាក់ធំចាប់បាល់ក៏ក្រៅទៀតហើយ សៃវិនជួលមននឹងអប៉ောင်းដល់លបីលបាញ់នៅម្ដុំសេសសោផ្លូវដួងហៀភូមិតំណាក់ធំបីសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញដែលគេស្គាល់ថាម្ចាស់សៃវិនខាងលើនេះមានឈ្មោះម៉ាប់និងចៅសុកលីហៅស្រីម៉ៅបើតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានឲ្យដឹងថាទីតាំងសៃវិនខាងលើនេះបានដំណើរការឡើងវិញរយៈពេល2ថ្ងៃមកហើយប៉ុន្តែមិនដឹងថាតើលោកពេជ្រចៅមនីអភិបាលខណ្ឌមានជ័យនិងលោកមេងវិមាន តារាអតិការខណ្ឌដេកលក់មិនដឹងឬដឹងដែរតែមិនបង្រ្កាបសូមបញ្ជាក់ថាទីតាំងសៃវៀនជលមន់និងអប៉ောင်းខាងលើនេះត្រូវបានកំឡុងសមត្ថកិច្ចធ្វើការចុះបង្រ្កាបច្រើនដងមកហើយប៉ុន្តែនៅតែអាចឈលជើងបានយ៉ាងរឹងមាំនិងដំណើរការបានយ៉ាងរលូនមិនដឹងថាមន្ត្រីអាជ្ញាធរឬសមត្ថកិច្ចថ្នាក់ណាខ្លះដែលពាក់ព័ន្ធទទួលសំណែនពីមេឃចាស់ ខ្សែវៀនម៉ាប់នឹងចែសុកលីហៅស្រីម៉ៅតើបបិតបបិតបែបនេះអតិកាខាន់មានជ័យលោកវរៈសនីឯងម៉េងវិមានតារាมันអាចទំនាក់តំណងបានទេនៅរសៀលថ្ងៃសុកទី13ខែវិច្ឆិកាឆ្នាំ2020នេះព្រោះទូរស័ព្ទខលចូលតែมันលើកចំណែកអភិបាលខាន់មានជ័យលោកពេជ្រកៅមនីក៏มันអាចសុំការអធិប្បាយបានដែរនៅរសៀលថ្ងៃសុកទី13ខែវិច្ឆិកាឆ្នាំ2020នេះពាក្យពនទីតាំងខ្សែវៀនជួង មនខាងលើនេះព្រោះទូររស័ព្ទខលចូលមិនលើកដោយឡែក ស្នងការរងទទួលបន្ទប់ខណ្ឌមានជ័យលោកឧក្ដម្បស្នេយតូហ៊ួតច័ន្ទយ៉ារ៉ាន់ក៏មិនអាចទំនាក់តំណងដើម្បីសុំការបំភ្លឺបានដែរនឹងគិតត្រឹមម៉ោងផ្សាយនេះព្រោះទូរស័ព្ទខលចូលតែមិនលឺទោះយ៉ាងណាប្រជាពលរដ្ឋសុំអំពាវនាវដល់ឯកឧត្តមខុងស្រេងអភិបាលរាជធានីភ្នំពេញក៏ដូចជាឯកឧត្តមនីឧក្ដម្បស្នេយឯកសောថេតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញជួយដោះកអាលមន្ត្រីថ្នាក់ នឹងចាត់វិធានការលើទីតាំងខ្សែវៀនជួលមွန်នៅអាប៉ောင်းដុសឡែរបស់ឈ្មោះម៉ាប់និងចាយសុកលីហៅស្រីម៉ៅនៅចំណុចសេះសនេះផងអង្គភាពសាព័រមាន TNM នឹងបន្តតាមដានទៅទៀតពាក់ព័ន្ធនឹងទីតាំងជួលមွန်ខាងលើនេះខ្ញុំបាទកៅរដ្ឋា២ទូរទស្សន៍អនឡាញ TNM ភៀបល្អឥតខ្ចោះរបស់ Medimix Medimix ធម្មជាតិពិតសម្រាប់ពិត